សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តអ្នកដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គមយូធូបរបស់គ្នាអតីតបេក្ខនារី កម្មវិធីX Factor Cambodia លៀងចលាហូតទឹកផ្នែកថាខ្លួនដាច់បាយហើយគ្មានលុយបង់បន្ទប់ជួលទៀតលើកដៃសូមឲ្យគេហៅនាងទៅច្រៀងដើម្បីបានប្រាក់ខ្លះបងប្អូនប្រិយមិត្តធ្លាប់បានស្គាល់ហើយកញ្ញាលៀងចលាដែលជាអតីតបេក្ខនារីនៅក្នុងកម្មវិធីលំដាប់ឋានៈពិភពលោកX Factor Cambodia ធ្វើឲ្យត្បិតថានាងមិនបានធ្វើជាម្ចាស់ពានក៏ពិតមែនប៉ុន្តែនាងធ្លាប់បានល្បីឈ្មោះផងដែរនៅក្នុងកម្មវិធីដ៏ធំសម្បើមួយនេះស្រាប់តែពេលថ្មីៗនេះកញ្ញាលៀងចលាត្រូវបានលោកអឹមជីវ៉ាបញ្ជាក់នៅលើ Facebook និយាយថាខ្លួនដាច់បាយហើយគ្មានលុយបង់បន្ទប់ជួលទៀតលើកដៃសូមឲ្យគេហៅនាងទៅច្រៀងដើម្បីបានប្រាក់ខ្លះចា៎នាងខ្ញុំក៏សូមចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ដែលតែងតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់នាងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគ